para ir. អាឡបោយោហើយមកអាចចេះប្រាអញ្ចឹងអូយអញខ្ញាក់ចង់ងាប់អានេះដឹងអារម្មណ៍វាដែរដងទៅដល់ណាខ្ញាក់ប៉ុណ្ណឹងសោះខ្ញាក់ដែរហើយទៅណានេះអញអប់សក់ដល់ណាប៉ុន្តែពូម៉ាគ្នាមកហ្នឹងមិនមកតែបញ្ញៃទេគ្នាមកហ្នឹងគ្នាចង់ប្រាប់រឿងឯមួយគ្នាចង់ថតរឿងមួយហើយគ្នាចង់ភាសាមួយឯងគិតមិនដែរអូអាយចង់ថតរឿងអីអើកុំចោះសិនមកចឹងមើលមានថ្ងៃមួយយើងអញដើរជួបវ៉ៃជួបវ៉ៃនៅសួនសួនហ្នឹងអឺសួនហ្នឹងជួបនៅកន្លែងហ្នឹងខែរឿងហ្នឹងចឹងជួបនៅហ្នឹងដល់ហើយពេលហ្នឹងយើងក៏បានដើរបុកគ្នាដើរបុកគ្នាហើយយើងក៏ជួបគ្នាពេលហ្នឹងសុំស្គាល់គ្នាពេលសុំស្គាល់គ្នាហើយអញក៏បបួលឡើងទៅស៊ីអីអូអើទៅស៊ីហើយទៅស៊ីហើយអញអត់មានលុយហើយពេលហ្នឹងអញឲ្យចាញ់អញសិនអូអើទៅពេលហ្នឹងហើយក៏ខឹងអញទោះហើយហើយវាយអញហើយអញវាយវិញវាយវិញប៉ុន្តែពេលហ្នឹងហើយវាយអត់ឈ្នះទេហើយដល់ពេលហ្នឹងហើយក៏បានរត់ទៅកែមតបកែមតបប្រហែលជាមិនលឿនអ្នកជើងនៅទីលងវែងហើយពេលហ្នឹងអញដឹងថាឯកែមតបរហើយអញក៏បានទៅកែមតបដែរកែមតបដែរនៅទីខុនលុនប្រហែលជា2លឿនអ្នកជើងចុះហើយបន្ទាប់មកយើងក៏បានកែមរៀបតបគ្នាយើងតបគ្នាហើយហើយក៏ត្រៀមចូលប្រយុទ្ធអញក៏ត្រៀមចូលប្រយុទ្ធជុំមកហើយពេលហ្នឹងអោយើងក៏បានរៀបចំតបត្រៀមប្រយុទ្ធហើយតបអញនៅគៀនសមុទ្រចេះគៀនសមុទ្រចឹងហើយអានេះកងតបជើងទឹកហើយឯងអានេះកងតបជើងគោកហើយឯងមានកងតបជើងអាកាសទៀតពួកនៀកនេះហើយពេលហ្នឹងអញអត់តន់ចូលវាយទេប៉ុន្តែឲ្យចូលវាយអញមុនហើយឯដើរចូលមកចេះអញដឹងចឹងអញចូលទៅវិញចូលទៅវាយគ្នាដល់វាយគ្នាវាយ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 ហើយមកលេងមិនអីកងទ័ពវិញចូលមកឯមកតទៅចូលមកអញគិតថាកងទ័ពវិញចូលហ្នឹងចូលមកជួយអញហើយមានអីឯមកវាយរៀបខ្ទេចអស់លេងទាំងកងទ័ពឯងទៅកងទ័ពអញហើយទៅបន្ទាប់មកពេលហ្នឹងអញងាប់ហើយឯងក៏ងាប់ដែរអញក៏បានកោតជាហេរ៉ូហេរ៉ូអោកោតជាហេរ៉ូជុកទ័ពឯងទ័ពអញរស់វិញទាំងអស់រួចហើយហែងហើយនឹងអញបានចូលគ្នាយកបុកចូលគ្នាកោតជាអាធ្នូកោតជាអាធ្នូហើយពេលនោះជាប់ត្បូងស្រាច់ត្បូងមានស្រាច់ហ្មងបាច់ដើមគ្នាញ៉ៃញ៉ៃត្បូងមានស្រាច់ពាក់លើដៃព្រោះហើយយើងក៏បានកែតបវាយវិញចូលវិញហើយមកពេលវាយហ្នឹងណាចាញ់វាទៀតនិយាយឡើងមួយថ្ងៃចាញ់វាអើហើយមើលតទៅលេងមានអីខ្ញុំពេលនោះខ្ញុំឃើញភ្លាមភ្លាមអើលេងអញធ្វើយ៉ាអញធ្វើយ៉ាហាច់ឈ្នះវាបដ ாய் មែនអើលោយមែនអើអង្គក់អើប៉ុណ្្នឹងងាត់ក្លាប់ហាន់ដីអាកត់មកមកសាហាវសាហាវឯងអោរហើយពេលហ្នឹងអញឈ្នះហើយអញឈ្នះហើយពេលហ្នឹងរឿងហ្នឹងក៏ចប់ហើយនឹងឲ្យកាត់មិនដែរអញគិតថារឿងហ្នឹងបើចេញមកនឹងល្អមើលមកអោហើយត្រឹមតែល្អមើលឯងតែមើលគេយករឿងយើងទៅចាក់ផ្សាយនៅគុកកុនគុកកុនទូទាំងពិភពលោកហើយពេលហ្នឹងយើងបានលុយរាប់លានដុល្លារមកហើយគឺទិញឡានទិញអីជិះមកទិញផ្ទះទិញអីនៅរហើយយើងបានមកអង្គុយតុនេះទៀតឯងយើងនឹងទៅគួយទៅថ្លៃថ្លៃហើយយើងនឹងកោតជាអ្នកមានហើយផែនដីហ្នឹងក្រោមកណ្ដាប់ដៃយើងហើយណាតូបាយនិយាយមិញហ្នឹងតូប្រហែលជា3លានអ្នកជាងហើយយើងមានតែតូតែ2អ្នកហ្នឹងហើយឲ្យទៅថតស្អីណាហើយណាកាមេរ៉ាថតហ៎មានអីថតបាញ់មានតែទូរស័ព្ទ NG7 កាចាស់មួយនេះហ្នឹងហើយថតអីកើតចប់ដោយអើយអញសម័យឆ្ងាយពេកអាពូម៉ាតាមអីស៊ីបាយកកតែអញណាស្ដាប់វានិយាយមួយថ្ងៃអត់ប្រយោជន៍ដែរទៅស៊ីបាយកកតែអីអេចប់អ្នកអរគ្នាអ្នកអរគ្នាពីច្រើនស្ដាប់លេខ Facebook មែនអត់អញ្ចឹងនៅពេលដែលអ្នកអរគ្នាបើ Facebook កុំភ្លេចចូលទៅ Like Facebook Page ខ្ញុំម្នាក់មួយផងគឺខ្ញុំបានបង្កើតហើយគឺមានឈ្មោះថាជ្រុយ Face អញ្ចឹងបើសិនជាអ្នកនរគ្នាចុច like ហើយ complete follow ម្នាក់មួយផងណាអរគុណច្រើនជួបគ្នាវីដេអូក្រោយបាយបាយ